បាទសួស្តីអ្នកនាងវីដេអូនេះគឺមានត្រឹមរយៈពេលតែ3នាទីជាង74នាទីតែប៉ុណ្ណោះហើយវីដេអូនេះគឺនិយាយអំពីរបៀបដែលការដាក់Apple High Screen Lock ID ដែលយើងអាច print ម្រាមដៃរបស់យើងដាក់ជាការដោះស្ទល់បានដែលអ្នកប្រើប្រាស់ iPhone 5ឡើងមួយចំនួនគឺខ្លះគុំមិនដែលបានដឹងមើលញញធ្វើឲ្យមើលគេយើងត្រូវដាក់ដៃ print លើបតុងដណ្ដាលបតុងភូមិមេដៃវាចាញ់មកភ្លាមចឹងតែនេះអរគុណបាត់ដល់អត់ពីរបៀបដាក់របស់វាឥឡូវនេះខ្ញុំនឹងធ្វើការបង្ហាញអ្នកនាងមុនបងចូល setting ចូល general ហើយចូលអក្រមអូតូឡុកនេះយើងវាយលេខកូដរបស់យើងសិនចូលអត់ថៃ screen អូ fingerprint ហើយ add fingerprint រួចយកម្រាមដៃរបស់យើងដាក់ចឹងដាក់នោះវានឹងចំណាំម្រាមដៃរបស់យើងហើយអញ្ចឹងអ៊ីងដាក់ទៅដល់ពេលលើក្រោយវានឹងចំណាំម្រាមដៃរបស់យើងនៅពេលដែលវាមានដំណឹងវាចំណាំម្រាមដៃរបស់យើងនៅពេលដែលយើងដាក់ដៃអត់ដូចដៃចង្អោលចង្អោលយើងដាក់ទៅលើក្រោយយើងខ្ញុំដាក់ដៃមេឬយើងដាក់ដៃចង្អោលទៀតហើយបើយើងដាក់ដៃមេលើក្រោយដាក់ដៃមេនេះយើង print តតែ3 4ដងទៅពេលនៅកន្លែង finger print ចូល setting general ខ្ញុំត្រូវ print 3 ទៅ4ដងតទៅវាឲ្យថារួចរាល់អញ្ចឹងយើងអាចបង្កើត tag ID lock screen នឹងបានហើយហើយយើងចុចម្ដងទៀតអញ្ចឹងចុចដាក់ដៃទៀតគឺយើងមិនបាច់ចុចលើអានឹងទេគឺយើងត្រូវដាក់ដៃផ្លឹបអញ្ចឹងទៅវានឹងអូតូបន្តិចរត់ចូលទៅក្នុងទូរស័ព្ទរបស់យើងផ្ទាល់តែម្ដងអញ្ចឹងតែប៉ុណ្្នឹងបានជាការស្រេចយើងចង់ដាក់ទៀតក៏បានដែរពីសាបិតសាមើលតើវាកើតអត់យើងដាក់មិញហ្នឹងយើងដាក់ចង្អោលមិញយើងដាក់ដាក់ចង្អោលយកដាក់ចង្អោលមកដាក់អញ្ចឹងអូតូឡុកអូតូហូមស្គ្រីនអូតូអូផែនដែរតែទៀតវានៅតែអូតូអូផែនអញ្ចឹងគឺបើរស្មីសុវត្ថិដោយរដែលរបស់យើងគឺដាក់ទៅដើម្បីឲ្យវាមានសុវត្ថិភាពកុំឲ្យណាម្នាក់លួចទូរស័ព្ទរបស់យើងគឺគេអត់មានម្រាមដៃរបស់យើងគឺគេមិនអាចធ្វើអ្វីដល់យើងបានទេហើយកន្លែង Apple ID ហ្នឹងយើងកន្លែង App Store ហ្នឹងគឺយើង download ត្រូវការម្រាមដៃដូច្នេះយើងដាក់ម្រាមដៃទៅវា download ឲ្យយើងតែម្ដងបាទគឺមានអត្ថប្រយោជន៍ច្រើនមែនទែនគឺអត្ថប្រយោជន៍ដល់ទៅ2បាទអរគុណអ្នកនាងសម្រាប់ការទស្សនាវីដេអូមួយនេះបាទសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយបាយបាយ